កណាបីដកលេខ34លេខគ្នា152នៅក្នុងប្រសូតនេះព្រះអង្គសម្ដែងដូចជាវិទ្យាសាស្ត្រអញ្ចឹងខ្ញុំកណានឹងអាន ក្រុងសាវត្ថីមនាភិក្ខុទាំងឡាយកាលបើមានអ្វីណព្រោះអាស្រ័យអ្វីប្រកាន់អ្វីទើបទិដ្ឋិកើតឡើងយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាធំមិនមានផល ការបូជាតូចមិនមានផលផលវិបាកនៃកម្មល្អនិងអាក្រក់មិនមាន លោកនេះមិនមាន លោកខាងមុខមិនមានមេត្តាមិនមានបិតាមិនមានសត្វទាំងឡាយជាអបតិកៈមិនមាន សមណៈនិងព្រានណាដែលបានធ្វើឲ្យជាក់ច្បាស់ដោយប្រាជ្ញាដ៏ឧត្តមដោយខ្លួនឯងចំពោះលោកនេះនិងលោកខាងមុខហើយអាចនឹងប្រកាសបានសមណៈព្រាននោះ ជាអ្នកប្រព្រឹត្តល្អប្រតិបត្តិល្អមិនមានក្នុងលោកឡើយបរោះនេះ មានកាយប្រកបដោយមហាភូតរូបទាំង4កាលណាបើធ្វើមរណកាលទៅបតវីធាតុខាងក្នុងក៏ប្រែคล้ายទៅជាបតវីធាតុខាងក្រៅអបោធាតុខាងក្នុងក៏ប្រែคล้ายទៅជាអបោធាតុខាងក្រៅតេជោធាតុខាងក្នុងក៏ប្រែคล้ายទៅជាតេជោធាតុខាងក្រៅវិយោធាតុខាងក្នុងក៏ប្រែคล้ายទៅជាវិយោធាតុខាងក្រៅឥន្ទ្រីក៏អណ្ដែតទៅឯដកអាកាស បុរស4នាក់មានគ្រែជាគម្រប់5សែងយកបុរសដែលស្លាប់ហើយទៅកាន់ត្រាតែដល់ទីបច្ឆាចំណែកគុណនិងទោសក៏ប្រកាសឡើងឯឆ្អឹងមានសម្បុរដូចជាកូនព្រាបគ្រឿងបូជាមានផេះជាទីបំផុតទាននេះមនុស្សខ្លៅបានបញ្ញត្តិទុកមកហើយជនទាំងឡាយណានិមួយ តែងពោលពាក្យថាទានមានផលពាក្យរបស់ជនទាំងនោះជាពាក្យកុហកទេទាំងពាលទាំងបណ្ឌិតលុះមានរាងកាយបែកធ្លាយទៅខាងមុខបន្តអំពីមរណៈក៏សូន្យទៅទទេមិនកើតទៀតបពិតប្រាំងដ៏ចម្រើនធម៌ទាំងឡាយរបស់យើងខ្ញុំទាំងឡាយមានព្រះរាមាភិជាមូលពេលមនាភិក្ខុទាំងឡាយ កើតបើរូបមានព្រោះអាស្រ័យនៅរូបប្រកាន់នៅរូបទើបទិដ្ឋិកើតឡើងយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាធំមិនមានផលពេលជនទាំងនោះលុះមានរាងកាយបែកធ្លាយទៅខាងមុខបន្តអំពីមរណៈក៏សូន្យទទេមិនកើតទៀតការបើវេទនាមានការបើសញ្ញាមានការបើសង្ខារទាំងឡាយមានការបើ វិញ្ញាណមានព្រោះអាស្រ័យនៅវិញ្ញាណប្រកាន់នៅវិញ្ញាណទើបទិដ្ឋិកើតឡើងយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាធំមិនមានផលពេលទាំងពាលទាំងបណ្ឌិតលុះមានរាងកាយបែកធ្លាយទៅខាងមុខបន្តអំពីមរណៈក៏សូន្យទៅទេមិនមិនកើតទៀតសាធុសាធុណាព្រោះ